បាទក៏សូមគោរពជំរាបសួរបងប្អូនសាជាថ្មីឥឡូវនឹង lunch time ទៀតហើយបាទឆ្លៀតឱកាសដើម្បីធ្វើនៅវីដេអូចែកជូនទៅដល់បងប្អូនយើងបានទស្សនាព្រមទាំងផ្នត់គំនិតខ្លះខ្លះទៀតផងដែរបាទហើយខ្ញុំបាទ Michael Mock នេះមិនមែនជាអ្នកកំពុងខ្ពស់ចំណេះចេះដឹងអីទេបាទជាក្មេងដែលមកពីសម័យពុលពតជាកូនស្វាមួយរស់នៅព្រៃភ្នំដូចគ្នាប៉ុន្តែដោយសារការលំបាកនេះហើយធ្វើឲ្យខ្ញុំបាទខិតខំប្រឹងប្រែងហើយនឹងបានចំណេះដឹងជុំវិញខ្លួនខ្លះខ្លះនិងបទពិសោធន៍ខ្លះខ្លះគឺទៅអាយុជិត6 7 7ហើយជិតទៅវិញហើយបាទនេះជាបទពិសោធន៍យកមកដើម្បីចែករំលែកគ្រាន់តែជាគំនិតដើម្បីចែករំលែកទេពុំមែនជាក្នុងការធ្វើឲ្យបងប្អូនយើងត្រូវតែធ្វើឬក៏ប្រើការបង្ខិតបង្ខំឯងបាទឬក៏ធ្វើឲ្យបងប្អូនយើងអាក់អន់សពន់ចិត្តអីទេបាទគ្រាន់តែជាក្នុងការចែករំលែកក៏ល្អក៏រើសយកទៅបើមិនល្អក៏ចោលទៅដោយសម្ពុតចឹងបាទសម្ពុតណាល្ហែកយើងហែកចោលទៅហើយកន្លែងណាល្អក៏យើងយកទៅបាទហើយចឹងក៏សូមបងប្អូនយើងទាំងអស់គ្នាទស្សនាអំពីថវិកាដ៏មហាធំធេងរបស់បងស្រី Mary Jane បាទបងប្អូនដឹងប្រមាណនេះថវិកាហ្នឹងតែខ្ញុំនិយាយថាមហាធំធេងបាទព្រោះការខ្ញុំនៅពីតូចបាទសូម្បីតែសុំនំពីនំប៉ាវអីគេមួយក៏អត់បានដែរបាទមួយជីវិតនេះមិនដែលបានទទួលទាននៅនំប៉័ងដ៏ឈ្ងុយឆ្ងាញ់ដែលខ្ញុំមានចិត្តប្រាថ្នានៅពីក្មេងហើយនឹងដាក់នៅការ៉េមកៃនេះបាទគឺថាកំសត់កំសត់គឺអត់មែនបាទអត់មែនទៅទីឡតតែម្ដងប៉ុន្តែដោយសារនៅពេលនេះថវិការបស់បងមេរីជេនយ៉ាងធំធេងបាទយ៉ាងអស្ចារ្យនេះកើតមកពីទឹកចិត្តណាបាទហើយបងប្អូនទាំងអស់គ្នាទស្សនាអំពីសកម្មភាពសុភាពហើយនឹងពុវត្តពុតៈពុវត្តបានទៅកំពង់ស្ពឺក៏ឈៀងចូលទៅជួបក្មេងៗឃើញតម្រង់ជួរលង្ហោហែរញេករញាចតែម្ដងបាទគឺថាជាង20នាក់ជិត30នាក់ឯនោះបាទហើយក៏ហៅពូការ៉េមកៃដែលលោកការ៉េមកៃអស់15ឆ្នាំហើយបាទមកប៉ាវថ្ងៃនេះគឺថាមើលពូការ៉េមកៃបាទញាប់ដៃញាប់ជើងតែម្ដងគឺគាត់ធ្វើមិនតន់ទៀតផងបាទកូនក្មេងរញ៉េករញ៉ាចខ្លះមកទីនេះខ្លះមកទីនោះបាទមើលទៅការ៉េមកៃនំប៉័ងនេះបាទគឺជារបស់ពិសេសពិសាលក្រៃលែងបាទដោយសារខ្ញុំនៅពីតូចមានសេចក្តីប្រាថ្នាដូចជាសភាពនិយាយរួចហើយពូពុតនិយាយរួចហើយអំពីការ៉េមកៃនឹងនៅពីក្មេងបាទបានស្ដាប់ខ្សែវីដេអូគាត់ចង់មើលខ្សែវីដេអូសំឡេងដើមគាត់ទៅពុតៈពុវត្តទៅបាទហើយខ្ញុំក៏ធ្វើការ review បាទហើយនៅពីក្មេងគឺបងប្អូនទាំងអស់គ្នាគឺថាខ្ញុំនៅតែរលឹកនឹកឃើញបាទនំប៉័ងការ៉េមកៃនេះបាទជាសេចក្តីប្រាថ្នារបស់ខ្ញុំហើយខ្ញុំតាំងពីតូចមកដល់ធំមិនដែលមាននរណាម្នាក់ដែលឲ្យនៅនំប៉័ងការ៉េមកៃខ្ញុំសូម្បីតែមួយបាទប៉ុន្តែមិនគិតរឿងថាមកអាមេរិកទេណាមកអាមេរិកជារឿងផ្សេងបងប្អូនយើងសប្បាយទាំងអស់គ្នាចឹងបានយើងគួររលឹកឃើញនៅរឿងដើមផ្សេងផ្សេងអនុស្សាវរីយ៍ផ្សេងផ្សេងតែយើងនឹកយ៉ាងនេះធ្វើដូចម្ដេចបាទដើម្បីឲ្យចិត្តយើងចុះដើម្បីឲ្យចិត្តយើងទ្រូមក្នុងការចង់ចេះតែចង់បានបាទចង់បានមិនចេះគ្រប់ការចង់នេះដូចជាយើងស្រែកទឹកទៅផឹកទឹកអំបិលយើងទៅផឹកទឹកក្តីសមុទ្រចឹងកាន់ទៅស្រែកហើយការលះបង់គឺនៅពេលដែលយើងស្រែកយើងទៅផឹកទឹកទន្លេជាការលះបង់ឡោះហើយធ្វើមិនឲ្យយើងស្រែកគឺថាប៉ុណ្ណេះគឺល្មមរស់នៅយើងមិនចង់ខ្លាយទៅជាអ្នកសន្សំលុយ10,000 20,000 100,000 20,000 30,000 50,000 1,000,000ទេបាទយើងមានតែការលះបង់ព្រោះអាយុជីវិតយើងបាទក្នុងមួយថ្ងៃមួយថ្ងៃឬមួយវិនាទីវាទៅពីស៊ីអស់ទៅហើយបាទស៊ីជីវិតយើងបាទវាមិនទុកឲ្យទេគឺស៊ីដូចខ្ញុំអញ្ចឹងធ្លាប់ស្រស់សង្ហាដូចជាតួកុនថៃបាទនៅពីក្មេងហើយមកអាមេរិកដូចជាតួកុនចិនយើងហក់លោតឥឡូវនឹងទៅជាអាមេរិក
តាមឲ្យគោទៅជាមិនហើយបាទគឺអ្វីមិនជារបស់ខ្លួនគឺម្ចាស់គេយកអស់ទៅវិញហើយបាទគេឲ្យខ្ចីតើហើយអញ្ចឹងបានរលឹកឃើញនៅអនុស្សាវរីយ៍ចាស់ចាស់របស់ខ្ញុំដែលនៅពីក្មេងបាទគឺថាក្រែមកៃមួយនេះស្មើនឹងមហាផែនដីបាទក្រែមកៃឬក៏នំប៉័ងនេះគឺថាក្លៀនខ្លាំងណាស់ក្មេងរត់ចុះរត់ឡើងសំបីតែមានថវិកាយកទៅទិញក៏គ្មានផងបាទអត់មានទេណាបាទមិនមានទេយើងជាជនភៀសខ្លួនហើយធំនៅម៉ៃពលពត9ឆ្នាំហ្នឹងហើយយើងមកធំនៅសម័យដែលថាបែកយួនចូលហើយហ្នឹងក៏យើងមិនមានអីទទួលទានដែរបាទហើយនេះគឺទឹកចិត្តសប្បុរសធម៌របស់បងមេរីជេនព្រមទាំងរួមទៅដោយពុតៈហើយនិងពុវត្តដែលមានទឹកចិត្តល្អល្អបាទបានទៅនៅទីនោះឃើញក្មេងញញែកញាច់គឺថាមកហើយមកទៀតថែមឲ្យថែមទៀតចិត្តអស់100នំប៉័ងអសំទោសចិត្តអស់30នំប៉័ងឯនោះបាទហើយយើងនិយាយថានំប៉័ងមួយប្រមាណបងប្អូនឃើញទឹកលុយនេះគឺធំធេងបាទទឹកចិត្តគេកើតចេញជាទឹកលុយបាទក្នុង1ដុល្លារទិញបានដល់ទៅនំប៉័ង2ឯនោះបាទគឺក្នុងនំប៉័ងមួយតែ2000រៀលទេបាទគឺមានតម្លៃធូរថ្លៃមែនទែនបាទខ្ញុំឃើញយ៉ាងនេះស្រាប់តែខ្ញុំថាឲ្យមួយថ្ងៃមួយថ្ងៃឲ្យតាពុតៈហើយនឹងពវត្តទៅទិញនំប៉័ងចៃគូនក្មេងឯបាទខ្ញុំសប្បាយចិត្តខ្ញុំចង់ធ្វើមែនទែនប៉ុន្តែគាត់មានគ្នាតែម្នាក់2នាក់អញ្ចឹងហើយយើងមានគ្នាច្រើនបាទដល់អញ្ចឹងទៅគាត់តែធ្វើអត់ទាន់ទេបាទហើយអញ្ចឹងក៏ខកនៅកិច្ចការនេះហើយជំនួយខ្ញុំផងជំនួយបងប្អូនយើងទាំងអស់គ្នាផងយ៉ាងច្រើនបាទហើយខ្ញុំចង់ធ្វើណាប៉ាវនំបចុកប៉ាវពូស៊ីក្លូប៉ុន្តែពុតៈហើយនឹងពវត្តធ្វើអត់ទាន់បាទមិនទាន់ទេសប្បុរសជនយ៉ាងច្រើនហើយយើងគិតមើលក្នុងតម្លៃតែ15ដុល្លារទេបាទហើយចែកបានមនុស្សយ៉ាងច្រើនហើយមានតម្លៃយ៉ាងច្រើននៃក្មេងគឺថាសប្បាយចិត្តណាគឺអានេះសម្រាប់នៅសេចក្តីស្រមៃឬសម្រាប់នៅការយល់សប់ខ្ញុំយល់សប់ឃើញញ៉ាំក្រែមកៃញាក់ព្រឹកឡើងឃើញនំប៉័ងក្រែមកៃឃ្លានអូយឃ្លានបាទឥឡូវយើងសម្រាប់នៃក្តីស្រមៃរបស់កូនក្មេងបាទខ្ញុំសង្ឃឹមថាអាចមានមនុស្សដែលមានទឹកចិត្តដូចពុតៈហើយនឹងពវត្តបាទមកចូលរួមនៅក្នុងការធ្វើសប្បុរសធម៌នេះដែរបាទហើយខ្ញុំនឹងលះបង់ថវិកាខ្លះខ្លះដើម្បីយកទៅឲ្យអ្នកសុំទានម្នាក់មួយរៀលអ្នកមួយរៀលយើងគិតថាបាទដុល្លារតិចចំពោះយើងដែលមានប៉ុន្តែចំពោះគាត់បាទគឺ1ដុល្លារកម្រនឹងទទួលបានគឺ4000រៀលបាទហើយយើងធ្វើទានមិនមែនលុយធំបានបនធំទេលុយតូចបានលុយតូចបនតូចទេបាទគឺយើងធ្វើដោយទឹកចិត្តយើងត្រេកអរប៉ុណ្ណាគឺបនយើងបានតាមទំហំនៃទឹកចិត្តយើងត្រេកអរហើយនៅក្នុងបនដែលវាឲ្យគណៈចិត្តយើងឃើញត្រេកអរឃើញត្រេកអរនោះហើយគឺជាបនគឺសេចក្តីល្អសេចក្តីល្អគឺការសប្បាយចិត្តនៅក្នុងការឃើញនៅអ្នកដតីបានសេចក្តីសុខដោយសារយើងចែករំលែកទៅដល់ពួកគាត់បាទយើងមាននៅសេចក្តីល្អដោយសារយើងរលឹកនឹកឃើញអនុស្សាវរីយ៍ហើយយើងធ្វើនៅសេចក្តីល្អហើយយើងមានន័យថាយើងចែករំលែកនៅអ្វីដែលយើងមានទៅដល់ពួកគាត់គឺចែករំលែកនៅសេចក្តីសុខទៅដល់ពួកគាត់ហើយបងប្អូនទាំងអស់គ្នាឃើញហើយថាក្មេងក្មេងទាំងអស់នេះសប្បាយចិត្តហើយមែនទេហ្នឹងជាផុសតាងមែនទេបាទអរគុណច្រើនអស់មកហើយមកមកក៏សូមគោរពលាមុននឹងលាបងប្អូនទាំងអស់នេះជួយគាំទ្រចុច Subscribe អ្នកមួយអ្នកមួយផងបាទកុំភ្លេចចុចសញ្ញាកណ្ដឹងសុខសប្បាយទាំងអស់គ្នាយើងនាំគ្នាធ្វើសេចក្តីល្អគឺមួយរៀល2រៀលមកពីកបងប្អូនឃើញទេក្នុង1ដុល្លារអាចចែកនំប៉័ងដល់2ណាបាទហើយនំប៉័ងវិញវិញធំឃើញទេណាចឹងអរគុណច្រើនយើងរួមគ្នាធ្វើសេចក្តីល្អទាំងអស់គ្នាបាទអរគុណបាយបាយ